ឯងបាន2-3កសាំងអានច្រើនអត់បងអានច្រើនណាស់ទុយទុយទុយអីវាបេះអស់ហាទុំធំហ្នឹងតាក្រោមទុយទុយលឿនណាស់ធំតែតែចាស់ហ៎ចាស់ហើយអូចាស់ចាស់ហើយតែគេធំធំតែមកមកដល់ដល់នេះទៅដល់ទៀតហុកក្ចាមឆ្ងាញ់ណាស់ហើយបងនិយាយចឹងហើយចាប់ដើមទៅមកខ្ញុំចាប់ដើមដើមទៅបេះចាប់បានហើយចាប់ដើមមកក្រៅដាក់យាដានៅវាលណានេះស្គមទៀតណាមិនទៅខាងណាទៀតខាងវាចាពីខាងខាងនេះប្រធមមានដាក់ហើយខ្ញុំតែជួយក្រអត់ដល់នេះទេណាខ្ញុំជូលនេះតិចនេះនេះនេះចាលោកលោកអាលោកណាខ្ញុំខំមិនបានដល់ឡើងនិយាយដល់ឡើងសិនហូកាសលីនហ្វ្រូតហូកាសលីនហ្វ្រូតនិយាយអ្នកញៀវញៀវវែងទេណាខ្ញុំទៅវែងថាម៉េចដល់សម្រាប់ហេអ៊ំហូកាសលីនហ្វ្រូតហ្នឹងឯងអុយអ៊ំបើបើក្រឡានវិញអឺគួខាគួខាខេកនំក្រឡានអូមានអូមូកាត់ពោនេះកាបុយហ្វេដែរអឺប៉មឈើជូនៅយកទឹកច្រាមកហុកបងអើមោលហ្នឹងមោលមោលណា